ក្រុមហ៊ុនធំធំចំនួន3មានគម្រោងចង់បើករោងចក្រផ្គុំនិងដំឡើងរថយន្តអគ្គិសនីនៅកម្ពុជាក្រុមហ៊ុនធំធំចំនួន3បានបង្ហាញពីបំណងចង់វិនិយោគលើការបង្កើតរោងចក្រផ្គុំនិងដំឡើងរថយន្តអគ្គិសនីនៅកម្ពុជាដែលកំពុងបោះជំហានឈានទៅរកភាពរីកចម្រើននាពេលអនាគតដ៏ខ្លីខាងមុខនេះពាក់ព័ន្ធនឹងវិស័យយានយន្តអគ្គិសនីនេះដែរកាលពីពេលថ្មីថ្មីឃើញថារដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវគោលនយោបាយជាតិស្តីពីការអភិវឌ្ឍយានយន្តអគ្គិសនី 2024-2030 ដើម្បីជំរុញការអភិវឌ្ឍនិងជំរុញការប្រើប្រាស់យានយន្តអគ្គិសនីនៅកម្ពុជាឲ្យឈានដល់770,000គ្រឿងនៅត្រឹមឆ្នាំ2030តោះនេះក្រុមការងារលោកអត់នឹងនេះដូចតទៅនៅមួយរយៈពេលចុងក្រោយនេះមានក្រុមហ៊ុនជាច្រើនបានបង្ហាញបំណងវិនិយោគលើវិស័យផ្សេងផ្សេងនៅកម្ពុជាក្នុងនោះក៏មានវិស័យយានយន្តអគ្គិសនីផងដែរតួយ៉ាងនៅក្នុងជំនួបសម្ដែងការគួសមនិងវិភាសាការងារជាមួយសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃកម្ពុជានាពេលថ្មីៗនេះលោកផាក់ជោបងអគ្គនាយកក្រុមហ៊ុនខេមកូម៉ូទ័រដែលបច្ចុប្បន្នកំពុងដំណើរការនៅកម្ពុជាស្រាប់នោះបានបង្ហាញបំណងចង់ចាប់ផ្ដើមសាងសង់រោងចក្រផ្គុំនិងដំឡើងរថយន្តអគ្គិសនីនៅកម្ពុជានាពេលខាងមុខសម្រាប់ផ្គត់ផ្គង់ការប្រើប្រាស់នៅកម្ពុជាផងនិងសម្រាប់នាំចេញទៅក្រៅប្រទេសផងពីព្រោះរថយន្តអគ្គិសនីកំពុងមានការពេញនិយមខ្លាំងនៅទូទាំងពិភពលោកជាមួយនឹងការប្រើប្រាស់មានការកើនឡើងជាលំដាប់ផងដែរម្យ៉ាងទៀតរថយន្តអគ្គិសនីដែលប្រើប្រាស់បច្ចេកវិទ្យារបស់ប្រទេសកូរ៉េគឺមានគុណភាពល្អជាពិសេសគឺគុណភាពអាគុយតែម្ដងជាមួយគ្នានេះសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជាបានលើកឡើងថាពិភពលោកសប្ដងងាកទៅរកការប្រើប្រាស់រថយន្តអគ្គិសនីដែលនឹងរួមចំណែកដល់ការការពារបរិស្ថាននិងអាកាសធាតុសម្ដេចតេជោបានអះអាងថាថ្មីត្បិតនៅកម្ពុជាចលនានៃការប្រើប្រាស់រថយន្តអគ្គិសនីមិនទាន់ខ្លាំងតែកម្ពុជាសង្ឃឹមថានៅថ្ងៃអនាគតការប្រើប្រាស់រថយន្តអគ្គិសនីដែលមានបច្ចេកវិទ្យាទំនើបនឹងកាត់បន្ថយការចំណាយខ្ពស់បើធៀបទៅនឹងរថយន្តប្រើប្រាស់ប្រេងឥន្ធនៈនឹងមានសន្ទុះកើនឡើងខ្លាំងក្រៅពីក្រុមហ៊ុន Khemco Motor កាលពីពេលថ្មីៗនេះក្រុមហ៊ុន BYD និងក្រុមហ៊ុន Sanwa Property ក៏បានបង្ហាញបំណងចង់វិនិយោគលើការបង្កើតរោងចក្រផ្គុំនិងដំឡើងរថយន្តអគ្គិសនីនៅកម្ពុជាសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងនាំចេញទៅលក់នៅលើទីផ្សារអន្តរជាតិផងដែរហើយកាលពីពេលកន្លងទៅក្រុមហ៊ុនទាំងនេះក៏បានមកសិក្សាស្វែងយល់នឹងប្រមូលព័ត៌មានបន្ថែមពីសក្តានុពលនិងកលានុវត្តភាពវិនិយោគលើការផ្គុំនិងដំឡើងរថយន្តអគ្គិសនីនៅកម្ពុជាផងដែរជាពិសេសគោលនយោបាយគាំទ្ររបស់រដ្ឋាភិបាលនិងការផ្តល់ការលើកទឹកចិត្តនៅក្នុងវិស័យនេះគួរជំរាបថាពាក់ព័ន្ធទៅនឹងវិស័យយានយន្តអគ្គិសនីនៅកម្ពុជានេះកាលពីខែកក្កដាកន្លងទៅរដ្ឋាភិបាលកម្ពុជាបានដាក់ចេញគោលនយោបាយជាតិស្តីពីការអភិវឌ្ឍវិស័យយានយន្តអគ្គិសនី 2024-2030 ដើម្បីលើកកម្ពស់ការអភិវឌ្ឍនិងជំរុញការប្រើប្រាស់យានយន្តអគ្គិសនីនៅកម្ពុជាតាមរយៈគោលនយោបាយនេះកម្ពុជាបានដាក់គោលដៅជំរុញការប្រើប្រាស់យានយន្តអគ្គិសនីឲ្យបានដល់770,000គ្រឿងនៅត្រឹមឆ្នាំ2030ដោយក្នុងនោះរថយន្តអគ្គិសនីមានចំនួន30,000គ្រឿងបើតាមក្រសួងសាធារណការនិងដឹកជញ្ជូនកត្រឹមឆមាសទី1ឆ្នាំ2024មានយានយន្តអគ្គិសនីចុះបញ្ជីចំនួន 2,968 គ្រឿងដែលក្នុងនោះតូចក្រយានយន្តមានចំនួន914គ្រឿងត្រីចក្រយានយន្តចំនួន440គ្រឿងនិងរថយន្តចំនួន1,614គ្រឿង